បបញ្ជូនជួយសង្គ្រោះជួយដូននឹងប្រាពរប្រាស់គ្រឿងញៀនចំនួន4នាក់ទៅសឡានដំបងខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យជួយសង្គ្រោះជួយដូននឹងប្រាពរប្រាស់គ្រឿងញៀនចំនួន4នាក់ត្រូវកំពឡាងនៅក្បាលការិយាល័យប្រជាងគ្រញៀនក៏សាងសំរឹងបញ្ជូនទៅសឡានដំបងខេត្តកាលពីថ្ងៃទី29វិច្ឆិកា2014ដើម្បីຈັດពិធីនកាតាមលាយតិវិធីច្បាប់លោកវរៈសនីតូថិនស៊ីនដេត នៅការិយាល័យនគរបាលប្រជាងគ្រញៀនស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានរងថាជនសងសាយជួញដោនិងប្រាប់ប្រាសគ្រញៀនទាំងបួននាក់មានមួយឈ្មោះឈ ôi ចំរើនភេទប្រុសអាយុ32ឆ្នាំនៅភូមិឫស្សីក្រោកឃុំឫស្សីក្រោកស្រុកមង្គលបុរីជាអ្នកជួញដោពីរឈ្មោះកោកច័ន្ទភេទប្រុសអាយុ28ឆ្នាំបីឈ្មោះធីប៊ុនធនភេទប្រុសអាយុ18ឆ្នាំទាំងពីរនាក់នៅភូមិសឿឃុំសឿស្រុកមង្គលបុរីជាអ្នកប្រាប់ប្រាស ក្នុងប្រតិបត្តិការនេះសមាជិកដកហូតបានវត្ថុតាងថ្នាំញៀនប្រភេទសារីពោសរចំនួន2កូនថងតូច ទូរសាពមួយគ្រឿងនាឡិកាដៃមួយគ្រឿង២ឈ្មោះឈ ôi ចម្រើននិងដោះហូតវត្ថុតាងឆ្នាំញៀនប្រភេទម្សៅពោសរចំនួន6កូនทองតូចមួយថងចំតើសរុបទម្ងន់0.96ក្រាមពីឈ្មោះសាយពេជ្រប្រភេទប្រអាយុ32ឆ្នាំនៅភូមិកោកស្វាយខុំរិស័យក្រោកស្រុកមគលបរិយាជាមុខសញ្ញាជួយដូរគ្រឿងញៀនយ៉ាងសកម្មនៅក្នុងស្រុកមគលបរិយាព្រមទាំងទូរសាពដៃចំនួន4គ្រឿងប្រាក់ខ្វាយចំនួន10ពាន់រៀលកូនកាបូប3ដៃកេះ4និងបំពង់សម្រាប់ជក់ចំនួន2 លោករស្ណិតតូថិនជីដេតបានបញ្ជាក់ឲ្យដឹងថាជនសកម្មខាងជួយដូនទៅប្រារព្ធគម្រាញទាំង4នេះត្រូវបានកំឡាំងនគរបាលស្រុកមគលបរិយបានចាប់ប្រតិបត្តិការបង្ក្រាបជាបន្តបន្តដល់ថ្ងៃទី27 28វិច្ឆិកា2014នៅទីតាំង៣ឡាយពីគ្នានៅក្នុងភូមិសាស្ត្រស្រុកមគលបរិយរួចបញ្ជូនមកការិយាល័យជំនាញកោះសន្តិភាពសម្រាប់ក្រុមសកតវណ្ណៈ